យើងមកសួរថាលំហាត់យើងចប់នៅអញ្ចឹងនៅក្នុងការកណនីត្រូវប្រកាសថាតើលំហាត់យើងចប់នៅគឺនៅទេគេសួរថាចំលោកគ្រូមិនក៏ថានៅដោយសារអានេះ a បូក bi a បូក bi ត្រូវអត់ bi ហេតុអីបាននៅព្រោះអានេះជាទម្រង់ពីកណិតទេតើអត់អញ្ចឹងនៅកន្លែងនេះអត់ទាន់ចប់ទេបាទជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះយើងនឹងរៀនតាក់ទងទៅនឹងការកណនីតាក់ទងទៅនឹងមេរៀនចំនួនកំភ្លេចបាទហើយជាពិសេសបងប្អូនទី12អ្នកដែលត្រៀមប្រឡងបាក់ឌុបណាគេហើយបើសិនជាយើងអត់សូវច្បាស់តាក់ទងទៅនឹងចំនួនកំភ្លេចអីយើងអាចមើលវីដេអូនឹងបានពីដើមរហូតចប់ហើយដើម្បីជាការគ្រប់គ្រងនៅការផលិតវីដេអូរបស់គ្រូសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និង Share ម្នាក់មួយទៅដើម្បីបានវីដេអូនេះទៅដល់អ្នកដែលចង់រៀនគណិតវិទ្យាចង់បានវីដេអូមេរៀនតាក់ទងទៅនឹងគណិតវិទ្យាបាទមកអញ្ចឹងយើងចាប់ផ្ដើមកណនីលំហាត់ទាំងអស់គ្នាមកសរសេរមកយើងមើលទាំងអស់គ្នានៅកន្លែងនេះ A របស់យើងគេថាសរសេរ Z1 ជាទម្រង់ពីកណិតបាទសរសេរ Z1 ជាទម្រង់ពីកណិតអញ្ចឹងដើម្បីសរសេរវាជាទម្រង់ពីកណិតបានទី1បងប្អូនត្រូវស្គាល់សិនស្គាល់គេស្គាល់ទម្រង់ពីកណិតសិនតើទម្រង់ពីកណិតហ្នឹងវាមានទម្រង់បែបណាបាទមកអញ្ចឹងមកអញ្ចឹងលោកគ្រូចង់រំលឹករឿងរ៉ាវចាស់ៗជាមុនសិនមកអញ្ចឹងទី1គឺ Z គឺ Z យើងស្មើគេ Z យើងស្មើទៅនឹង A បូកឲ្យ bi មក Z ស្មើទៅនឹង A បូកឲ្យ bi អញ្ចឹងយើងត្រូវស្គាល់ធាតុទាំងអស់របស់វាសិនព្រោះសំណួរទាំងអស់គេភាគច្រើនគេសរសេរតែអត់អញ្ចឹងបើយើងអត់ស្គាល់ឈ្មោះនៅពេលដែលយើងកណនីទៅយើងពិបាកអញ្ចឹងតោះអញ្ចឹងមើល Z ស្មើទៅនឹង A បូក bi អញ្ចឹង A នេះគេហៅថាផ្នែកពិតដល់ពេល B ហៅថាផ្នែកនិមិត្ត I នេះគេហៅថាឯកតានិមិត្តអញ្ចឹងដើម្បីសរសេរទម្រង់ពីកណិតបានបងប្អូនទាំងអស់គ្នាត្រូវចាំទម្រង់ពីកណិតសិនតោះណាតាអញ្ចឹងបានជាជ្រុលលើកតាក់ទងទៅនឹងទម្រង់ពីកណិតហើយលោកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាស្គាល់ទម្រង់មួយទៀតគឺទម្រង់ត្រីកោណមាត្រមកអញ្ចឹងទម្រង់ត្រីកោណមាត្របងប្អូនមើលតាន់គឺ R គេហៅថា module ហើយកូ alpha បូកឲ្យ i sin alpha ដូចគ្នាណាដែលតន់ណាកន្លែងនេះគឺ sin កូ alpha sin alpha ដូចគ្នាដោយសារកាលពីវីដេអូមុនគឺខ្ញុំច្រឡំតិចកន្លែងហ្នឹងដាក់ sin beta អញ្ចឹងមានន័យថានៅក្នុងវីដេអូមួយនេះខ្ញុំចង់បញ្ជាក់ឲ្យមកអញ្ចឹងយើងស្គាល់ហើយតាក់ទងទៅនឹងទម្រង់ពីកណិតយើងមានហើយណាទម្រង់ពីកណិតគឺឥឡូវនេះគឺ z ស្មើទៅនឹង a បូក bi ដល់ពេលទម្រង់ត្រីកោណមាត្រគឺ r ស្មើទៅនឹង r cos alpha បូកឲ្យ i sin alpha អញ្ចឹងទៅអញ្ចឹងមានន័យថាយើងមានឲ្យអស់ហើយទៅទម្រង់របស់វាមកអញ្ចឹងយើងមើលនៅកន្លែងនេះយើងត្រូវកណនាទាំងអស់គ្នាណាសំទោសសរសេរទាំងអស់គ្នាមិនមែនកណនាទេមក Z1 ជាទម្រង់ពីកណិតអញ្ចឹងទៅមកអញ្ចឹងយើងមើលឥឡូវដើម្បីសរសេរបានយើងលើក Z1 សិនមក Z យើងមានខ្លះគេមានមកគេមាន Z1 យើងដាក់ខាងក្រោមស្រួលពលាន Z1 ស្មើ i 3បូកឲ្យ 2i 2បូកឲ្យ i លើជាការ៉េអញ្ចឹងទៅបាទមកអញ្ចឹងនៅកន្លែងនេះខ្ញុំគិតថាវាហាងស្មុគស្មាញតិចដោយសារតែវាមាន i ខាងក្រៅមួយហើយមានស្វ័យគុណទៀតអញ្ចឹងវិធីសាស្ត្ររបស់យើងណាយើងអាចគុណ i ចូលទូមកដល់ពេលខាងក្រោយនេះយើងអនុវត្តតាមរូបមន្តរបស់យើងមកអញ្ចឹងបងប្អូននៅចាំអត់រូបមន្តយើងកាលពីសម័យមុនណារូបមន្តហ្នឹងយូរហើយយើងរៀនតាំងថ្នាក់ក្រោមទី8តោះ a បូក b លើជាការ៉េស្មើ a ការ៉េបូក 2ab បូកឲ្យ b ការ៉េអញ្ចឹងទៅអានេះគឺជារូបមន្តដែលយើងត្រូវចងចាំបាទមកអញ្ចឹងយើងមើលឥឡូវយើងចាប់ផ្ដើមអនុវត្តមកអនុវត្តទាំងអស់គ្នាអញ្ចឹងនៅកន្លែងនេះយើងអាចគុណចូលក៏បានដែរគុណចូលទៅគឺ i គុណឲ្យ3គឺបានឥឡូវខ្ញុំដាក់ខាងក្រោយវិញ 3i i គុណ3 3i i គុណនឹង 2i គឺ 2i ការ៉េតោះណា 2i ការ៉េហើយ i ការ៉េស្មើដក1តើអញ្ចឹងបានដក2បិទមកវិញតោះអញ្ចឹងបងប្អូនទាំងគ្នាតន់នៅកន្លែងហ្នឹងអត់មើលតន់ណា i គុណនឹង3 3i i គុណ i ការ៉េ 2i ការ៉េស្មើទៅនឹងដក1ដក1គុណ2ឃើញដក2នៅកន្លែងនេះធ្វើចាំ i ការ៉េស្មើដក1មកបន្ទាប់មកយើងដឹងថាម៉េចអានេះចូលរូបមន្ត a បូក3លើជាការ៉េគឺ a ការ៉េ2ការ៉េដល់2ការ៉េស្មើ4 2ដង ab បូក2ដង ab 2គុណ2 4 4i បូកឲ្យ i ការ៉េឥឡូវខ្ញុំព្យាកាត់នៅកន្លែងនេះសេមួយទៀតមកមកមើលតាន់កន្លែងនេះមានថា a ការ៉េគឺ2ការ៉េ2ការ៉េបូកឲ្យ2ដង ab 2ដង ab 2 2គុណ2 4 4គុណ i ឃើញ i អានេះ i ការ៉េដាក់មកតាបន្តមកទៀតបន្តមកទៀតយើងអាចពលាតមកគឺដក2បូកឲ្យ 3i មកមើលតាន់អានេះ i ការ៉េស្មើប៉ុន្មាននៅចាំអត់អ្នកទាំងអស់គ្នាមកអញ្ចឹង i ការ៉េស្មើទៅនឹងដក1នេះហើយអ្នកដែលរៀនចំនួន complex បើសិនជាអត់ដឹងថា i ការ៉េស្មើដក1មើលលើក្តារខៀនមកអញ្ចឹងនៅកន្លែងនេះខ្ញុំជំនួសតែម្ដងអានេះដក1តដក1ដក1អញ្ចឹងដក1អានេះបូកដក1តែអត់4ដក1សល់3 3បូកឲ្យ 4i ចឹងទៅមកអញ្ចឹងយើងមើលសួរថាលំហាត់យើងចប់នៅអញ្ចឹងនៅក្នុងការកណនីត្រូវប្រកាសថាតើលំហាត់យើងចប់នៅគឺនៅទេគេសួរថាចំលោកគ្រូមិនក៏ថានៅដោយសារអានេះ a បូក bi a បូក bi ត្រូវអត់ bi ហេតុអីបាននៅព្រោះអានេះជាទម្រង់ពីកណិតទេតើអត់អញ្ចឹងនៅកន្លែងនេះអត់ទាន់ចប់ទេស្អីដោយសារតែវាជាប់ផលគុណនៅកន្លែងនេះគឺវាជាប់ផលគុណអញ្ចឹងអត់ទាន់អាចថាចប់បានទេអញ្ចឹងយើងត្រូវគុណពលាតសិនធ្វើម៉េចឲ្យកន្សោមនៅកន្លែងនេះវាចូលតែទម្រង់នៅកន្លែងនេះទេតោះហ្នឹងមកអញ្ចឹងអឺតាមកំណត់គ្រូនៅកន្លែងនេះយើងគូកណនីលំហាត់បានច្រើនកុំឲ្យនេះព្រោះពេលខ្លះវាមានតិចនេះច្រើនអញ្ចឹងយើងត្រូវស្គាល់ប្រភេទលំហាត់បានច្រើនតោះអញ្ចឹងយើងគុណពលាតសិនទៅមកយើងគុណពលាតមកបាននេះគេនៅកន្លែងហ្នឹងអានេះដក2គុណឲ្យ3បានដក6ដក2គុណឲ្យអានេះគុណឲ្យ 4i គឺដក 8i មក 3i 3i គុណឲ្យ3បូកឲ្យ 9i 3 12នេះ 12i ការ៉េអញ្ចឹងទៅមកមួយតាន់បន្ទាប់មកយើងចាប់ផ្ដើមរួមលទ្ធផលកន្លែងនេះយើងបានអីមកអញ្ចឹងអានេះដកមែនដក6អានេះ i ការ៉េស្មើថាដក1តែត i ការ៉េស្មើដក1ដក1ដក12ដក1គុណ12មិនដក12ដក12ដក6អញ្ចឹងដក18កន្លែងគឺដក18អានេះឃើញ i អញ្ចឹងមានន័យថាចម្លើយយើងឃើញប៉ុណ្ណាតោះអញ្ចឹងបងប្អូនតន់នៅកន្លែងហ្នឹងអត់អញ្ចឹងបើសិនជាយើងអត់ច្បាស់អីយើងអាចមើលពីមកបន្ទាត់ទៅមកបន្ទាត់ទៅហើយលោកគ្រូគុណយឺតយឺតដែរទេអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងគ្នាអាចមើលដឹងណាហើយអ្វីដែលសំខាន់បងប្អូនទាំងគ្នាត្រូវដឹងថាតើទម្រង់ពីគណិតហ្នឹងគឺទម្រង់បាក់ដូចម្ដេចអញ្ចឹងទម្រង់ពីគណិតមានន័យថា z ស្មើទៅនឹង a បូក bi អញ្ចឹងនៅពេលណាដែលយើងកណនាទៅវាចូលទម្រង់ a បូក 2bi គឺត្រូវបញ្ចប់តែតន់អត់មានគិតតទៀតមានតែដល់កន្លែងហ្នឹងគឺចប់ហើយណាតែតន់តោះអញ្ចឹងយើងឆ្លើយមកឥឡូវលោកគ្រូសរសេរកាត់ហ្មងទៅយើងគ្រូដាក់នេះមកហើយដាក់បូកនេះកន្លែងនេះមួយអញ្ចឹងមានន័យថាកន្លែងនេះគឺ z 1យើងគឺបានប៉ុណ្ណឹងដែលជាទម្រង់ពីគណិតចឹងទៅបាទមកអញ្ចឹងគេថាមួយទៀតគេថាម៉េចជាទម្រង់ពីគណិតរួចមក z បានរកជាទម្រង់ជា complex ឆ្លាស់នៃ z1 នេះអញ្ចឹងយើងរក z អីទៀតមករក z bar 1នេះមកអញ្ចឹងនៅកន្លែងនេះយើងស្គាល់ z bar z bar មានន័យថាជា complex ឆ្លាស់នៃ z អញ្ចឹងជា complex ឆ្លាស់នៃ z ហើយសួរថាតើឆ្លាស់ឆ្លាស់មិនហើយឆ្លាស់ឆ្លាស់នៅកន្លែងណាអញ្ចឹងមានថាបងប្អូនទាំងគ្នាសិតតែមានចម្ងល់ដែលថាបើសិនជាវាឆ្លាស់តើវាឆ្លាស់បែបម៉េចមកអញ្ចឹងមើលក្តារខៀនទាំងអស់គ្នាបើសិនជាលោកគ្រូមានអីគេ z ស្មើទៅនឹង a បូក 3i អញ្ចឹងយើងត្រូវចាំថា z bar របស់វា z bar របស់វាគឺឆ្លាស់នៅមុខនេះផ្នែកនិមិត្តនេះគឺដក 3i វិញត្រូវចាំថាយើងឆ្លាស់នៅកន្លែងមុខ BI ឬក៏មុខតម្រងមុខផ្នែកនិមិត្តអញ្ចឹងតិចច្រឡំទៅឆ្លាស់នៅកន្លែងផ្នែកពិតអីអាហ្នឹងខុសហើយណា OK តើខុសហើយមកអញ្ចឹងយើងមើលឥឡូវយើងអាចឆ្លាស់បានអត់នៅកន្លែងនេះយើងមើលតន់គេមានគេ Z1 របស់យើង Z1 យើងមិនដក18បូក i តើណាត់អញ្ចឹងនាំឲ្យគេនាំឲ្យ Z bar របស់យើង1របស់យើង Z1 bar របស់យើងគឺស្មើគេស្មើ ដក18បូកសំទោសបូកទៅជាដកវិញនេះទៅជាដកអញ្ចឹងដក i អញ្ចឹងយើងបានហើយគឺយើងឆ្លើយមកដូចនេះមកដូចនេះ z 1 bar របស់យើងគឺស្មើដក18ដកឲ្យ i អញ្ចឹងទៅតោះហ្នឹងគឺជាចម្លើយរបស់យើងបាទគឺជាមកចម្លើយរបស់យើងជិះទៅអញ្ចឹងមានន័យថានៅសំណួរនេះតកតងទៅនឹង Z bar យើងហើយតើណាអញ្ចឹងសំណួរ A យើងបញ្ចប់ប៉ុណ្ណឹងមកអញ្ចឹងយើងចូលទៅក្នុងសំណួរ B ណា OK អញ្ចឹងបន្ទាប់ពីបញ្ចប់សំណួរ A នេះបងប្អូនទាំងអស់គ្នាតន់បានខ្លះអត់អញ្ចឹងបើយើងអត់តន់ទេយើងអាចមើលវីដេអូនឹងម្ដងទៀតទៅបាន OK ហើយអ្វីដែលសំខាន់រូបមន្តយើងលើក្តារខៀននេះត្រូវតែចាំរៀនកុំភ្លេចត្រូវចាំពួកនឹងហើយរូបមន្តនេះរៀនតាំងពីយូរមកហើយណារៀនតាំងពីយើងរៀនជាទី12គឺមានរៀនដំបូងតើអញ្ចឹងយើងត្រូវចាំរូបមន្តអស់ហ្នឹងមកហើយឥឡូវយើងមើលតិចទៀតសំណួរ B របស់យើងឥឡូវលោកគ្រូសេខាងនេះដោយសារយើងអត់មានកន្លែងសេមក B របស់យើងអញ្ចឹងនៅកន្លែងនេះលោកគ្រូខានដោយសារកុំឲ្យ mix ចូលគ្នាអញ្ចឹងមកអញ្ចឹងយើងមើលសំណួរបន្ទាប់គេសួរអីគេសរសេរ Z2 មកសរសេរZ2 ស្មើទៅនឹង Z1 បូកឲ្យ19ជាគេជាទម្រង់ត្រីកោណមាត្រនេះជាទម្រង់មកជាទម្រង់ត្រីកោណជាទម្រង់ត្រីកោណមាត្រមកជាទម្រង់ត្រីកោណមាត្រអញ្ចឹងទៅមកអញ្ចឹងបងប្អូនដល់គ្នាស្គាល់ទម្រង់ត្រីកោណមាត្រអត់ស្គាល់ទម្រង់ត្រីកោណមាត្រអត់អញ្ចឹងដូចកាសពីដើមដែលខ្ញុំបង្ហាញអញ្ចឹងមានន័យថាមុននឹងខ្ញុំធ្វើលំហាត់នេះគឺខ្ញុំបង្ហាញហើយតើមានទម្រង់ពិគណិតនិងទម្រង់ត្រីកោណមាត្រអញ្ចឹងខាងលើនេះគេហៅថាទម្រង់ពិគណិតដល់ពេលខាងក្រោមនេះគេហៅថាទម្រង់ត្រីកោណមាត្រមកតន់នៅកន្លែងហ្នឹងអត់បងប្អូនទាំងគ្នា។